បាទសូមការអនុញ្ញាតស្វាគមន៍ប្រិមិត្តមកកាន់ Channel វាសនាគុណខ្មែរថ្ងៃនេះផងដែរ Channel វាសនាគុណខ្មែរក៏សូមលើកយកអត្ថបទព័ត៌មានមួយបាទពាក់ព័ន្ធជាមួយនឹងកីឡាករ Kim Bora បាទចង់ដឹងរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងកីឡាករ Kim Bora យ៉ាងណានោះក៏សូមតាមដាននិងស្ដាប់ដូចតទៅបាទគឺ Kim Bora ក៏ធ្លាប់សន្លប់បាទក្រោមរន្ទះថាជើងរបស់កីឡាករថៃដែលល្បីឈ្មោះបាទគេនោះល្បីណាស់បាទកីឡាករថៃរូបនោះគឺគេល្បីខ្លាំងណាស់ហើយគេក៏ធ្លាប់មកប្រកួតនៅទឹកដីកម្ពុជាដែរបាទហើយគេផ្ដួលកីឡាករកម្ពុជាឲ្យសន្លប់ទាំងអស់តែម្ដងបាទក្នុងចំណោមប្រមាណប្រកួតដែលគេមកប្រកួតនៅទឹកដីកម្ពុជាចង់ដឹងរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងបញ្ហានេះយ៉ាងណានោះក៏សូមតាមដាននិងស្ដាប់ដូចតទៅបាទគំថាឡើយ Kim Bora សំបីតែនឹងឡានលេខបាទក៏ធ្លាប់សន្លប់របស់មួយដុំនេះដែរបាទអញ្ចឹងមិនទឹកថាឡើយតែកីឡាករ Kim Bora ទេសំបីតែនឹងឡានលេខដែលជាហៅថាក្លឹបក្រុមមិត្តរួមក្លឹបរបស់កីឡាកររត់ថាងជិតមុននុនក៏ធ្លាប់សន្លប់បាទរបស់កីឡាកររូបនោះដែរគីមបូរ៉ាជើងខ្លាំងប្រចាំប្រភេទទម្ងន់60គីឡូក្រាមនាពេលបច្ចុប្បន្នក៏ធ្លាប់សន្លប់ក្រោមរន្ទះជើងអ្នកប្រដាល់ថៃម្នាក់នេះដែរបង្ហាញខ្លួនជាច្រើនប្រកួតនៅកម្ពុជាភិចណាំងាំបាទគេឈ្មោះថាភិចណាំងាំដែលមិនដែលស្គាល់រសជាតិបរាជ័យឡើយហើយក៏មិនសូវអស់បន្លាយដល់5ទឹកដែរក្រៅពីលទ្ធផលប្រកួតល្អនៅសៃវៀនខ្មែរសិស្សប្អូនសេកសានបាទអញ្ចឹងគេគឺជាសិស្សប្អូនរបស់សេកសានគេឈ្មោះថាពេជ្រណាំងាមម្នាក់នេះក៏មានទឹកដៃមិនធម្មតាដែរនៅស្រុកថៃអញ្ចឹងគេក៏ជាកីឡាករជើងខ្លាំងមួយរូបនៅប្រទេសថៃដែរហើយហេតុអីបានជាកីឡាករជើងខ្លាំងមួយរូបនៅទឹកដីថៃបែរជាធ្លាក់ថាមកប្រកួតនៅទឹកដីកម្ពុជាណាបាទយើងមិនមែនថាទឹកដីកម្ពុជាតើកីឡាករអនអនបានមកវាយទេតាមពិតទៅយើងគិតអំពីតម្លៃខ្លួនបាទព្រោះស្រុកថៃហើយនិងស្រុកខ្មែរយើងនេះគឺថាតម្លៃខ្លួនលើខ្វះគ្នាឆ្ងាយណាស់បាទឲ្យតែកីឡាករល្បីល្បីនៅថៃគេវាយម្ដងម្ដងអ្នកខ្លះចូលដល់$10,000បាទចូលដល់$10,000សហរដ្ឋអាមេរិកហើយកីឡាករខ្មែរយើងមានណាបាទកីឡាករមិនទាន់មានអ្នកណាវាយមកប្រកួតតម្លៃខ្លួនពេញ$1,000ទៅទេបាទនៅខ្មែរយើងនេះបាទបានច្រើនបំផុត7-800ហ្នឹងអស់ហើយបាទច្រើនផុត7-800អស់ហើយអញ្ចឹងវាខុសគ្នាឆ្ងាយអញ្ចឹងនេះបានខ្ញុំលើកឡើងថាហេតុអីបានជាគេល្បីឈ្មោះភេកណាំងាមនឹងខ្លាំងទាំងអីនៅថៃហេតុអីបានជាគាត់មកប្រកួតនៅខ្មែរបាទបន្តិចទៀតនេះខ្ញុំបាននឹងធ្វើការជម្រាបជូនអំពីមូលហេតុដែលកីឡាករភេកណាំងាមនឹងគាត់មកប្រកួតនៅខ្មែរបាទនៅក្នុងចំណោមអ្នកប្រដាល់ល្បីឈ្មោះបាទដែលធ្លាប់ត្រូវភេកណាំងាមបំបាក់ក៏មានកីឡាករនឹងឡានលេខបាទជាតិមុននុនកីឡាករភេកដាំភេកយិនឌីអាកាដេមីបាទអញ្ចឹងភេកដាំក៏ធ្លាប់ត្រូវបាក់ក្រោមកណ្ដាប់ដៃនិងរន្ទះជើងរបស់កីឡាករភេកណាំងាំនឹងដែរបាទភេកដាំភេកជេនឌីអាកាដេមីបាទហើយកីឡាករសេកណយបាទកីឡាករផាន់ផាយ៉ាចហេភីយ៉ាបាទហើយមានកីឡាករខ្លាំងខ្លាំងរបស់ថៃមួយចំនួនទៀតក៏ហៅថាបាក់ក្រោមកដាប់ដៃនឹងរន្ទះជើងរបស់កីឡាករភេកបាទណាំងាមនេះដែរហើយគេក៏ធ្លាប់ឡើងប្រកួតតទល់បាទជាមួយនឹងកីឡាករបាទរត់ថាងជិតមុននុនដើមខ្សែក្រវ៉ាត់បាទប៉ុស្តិ៍លេខ3ផងដែរបាទអញ្ចឹងឈ្មោះគេមិនធម្មតាទេប្រិមិត្តបាទគេក៏ធ្លាប់ប្រកួតជាមួយនឹងកីឡាកររត់ថាងជិតមុននុនផងដែរហើយចំពោះកីឡាករភេកណាំងាមនេះបាទប៉ុន្តែលទ្ធផលប្រហែលជាចាញ់កីឡាកររត់ថាងទេប្រិមិត្តហើយគួរបញ្ជាក់ផងដែរថាកីឡាករភេកណាំងាម
ដែលជាបងប្រុសបង្កើតរបស់កីឡាករភេងងាមធ្លាប់មកប្រកួតនៅកម្ពុជា2លើកបាទអញ្ចឹងគាត់ធ្លាប់មកប្រកួតនៅកម្ពុជាយើង2លើកដោយបង្ហាញខ្លួនលើកដំបូងលើសៃវៀនបាយ័នគេវាយឲ្យឈៀនហុងមានរបួសត្រូវអាញាកដាលបញ្ឈប់ក្នុងទឹកទី3បាទអញ្ចឹងគាត់ផ្ដួលកីឡាករឈៀនហុងឲ្យលោកអាញាកដាលបញ្ឈប់ត្រឹមទឹកទី3នៅសៃវៀនបាយ័នអានឹងលើកទី1របស់គាត់ហ៎បាទហើយក្នុងចំនួនប្រកួតលើកទី2លើសៃវៀន CNC បាទអញ្ចឹងលើកទី2គាត់មកប្រកួតនៅខ្មែរគឺសៃវៀន CNC គេបានទាត់ឲ្យនៀកមាសបន្ទាយមានជ័យបាទឃីមបូរ៉ាដេកនៅនៀលចុងទឹកទី3បាទបាទអញ្ចឹងមិនឲ្យដល់ទឹកទី5ទេបាទទាំង3ទឹកទាំង2ប្រកួតរបស់ខ្លួននេះបាទមកវាយគឺថាមិនឲ្យផុតទឹកទី3ទេបាទមួយវាយឲ្យកីឡាករឈៀនហុងត្រូវលោកកញ្ញាកដាលបញ្ឈប់ត្រឹមទឹកទី3ហើយមួយទៀតគឺទាត់ឲ្យកីឡាករឃីមបូរ៉ាបាទតាចុកនៅនៀលត្រឹមទឹកទី3ដែរបាទហើយមូលហេតុដែលកីឡាករភីតណាមងាមដែលឃ្លាតឆ្ងាយពីសាវៀនប្រទេសថៃនិងធ្លាក់ខ្លួនមកប្រកួតនៅកម្ពុជាគឺដោយសារតែរបួសបាទរហែកកែងដៃដ៏គួរអរន្ធត់នៅក្នុងការប្រកួតតទល់ជាមួយនឹងកីឡាករចន្ទសឹកកចាំផណាត់បាទអញ្ចឹងដោយសារតែមានរបួសដៃធ្ងន់ធ្ងរកែងដៃធ្ងន់ធ្ងរទើបខ្លួនហៅថាប្រកួតនៅស្រុកថៃមិនសូវជាស្រួលណាព្រោះនៅថៃយើងដឹងហើយបាទកម្រិតសមត្ថភាពកីឡាករគេយើងមិនមែនថាលើកខាងគេបតិចប្រអាក់ប្រទាបប្រថោកកីឡាករគុណខ្មែរយើងទេបាទកម្រិតសមត្ថភាពរបស់គុណខ្មែរយើងបច្ចុប្បន្ននេះបើសិនជាប្រៀបធៀបជាមួយនឹងកីឡាករលំដាប់នៅស្រុកថៃគឺនៅមានកម្រិតគ្នានៅឡើយទេបាទនេះនិយាយការពិតមិនមែនដោយអ្វីដែលខ្ញុំថាអញ្ចឹងថាមិនមែនបតិចប្រអាក់ប្រទាបប្រថោកកីឡាករកម្ពុជាយើងទេប៉ុន្តែជាការពិតបាទហើយវាមានកត្តាជាច្រើនដែលធ្វើឲ្យកីឡាករគុណខ្មែរយើងមិនអាចប្រៀបធៀបជាមួយនឹងកីឡាករថៃបានបាទមានកត្តាជាច្រើនអញ្ចឹងហើយយើងមិនអាចយកកីឡាករយើងទៅប្រៀបធៀបភ្លាមៗជាមួយនឹងកីឡាករជើងខ្លាំងរបស់ថៃទេហើយក៏មានកីឡាករថៃមួយចំនួនក៏សមត្ថភាពនៅក្រោមកីឡាករកម្ពុជាយើងបច្ចុប្បន្នដែរប៉ុន្តែដោយសារតែកីឡាករកម្ពុជាយើងហាក់ដូចជាមិនសូវជាមានឱកាសណាបាទមានឱកាសមួយមួយហើយធ្វើមិនបានល្អបាទហើយពេលខ្លះអ្នកដែលមានឱកាសនោះវាមិនស័ក្តិសមនឹងមានឱកាសនោះបាទអញ្ចឹងមានន័យថាកីឡាករដែលមានឱកាសចេញទៅប្រកួតនៅសៃវៀនធំធំក៏ដូចជាព្រឹត្តិការណ៍ធំធំហាក់ដូចជាមិនមែនជាឱកាសល្អរបស់គុណខ្មែរយើងណាបាទអ្នកខ្លះមិនសូវជាបានវឹកហាត់ផងបានទៅលេងក្នុងការប្រកួតដោយថៃហ្វាយអីដោយពីមុនអីផាន់ក្រន់បាទយកផាន់ក្រន់ទៅវាយជាមួយនឹងសៃយកហើយទៅមិនរួចជាមួយសៃយកបាទសៃយកគេជាស្ដេចផ្ដាល់គេហៅថា Grade A នៅប្រចាំសៃវៀនថៃហ្វាយទៅហើយបាទហើយកីឡាករផាន់ក្រន់ក្រន់តែជាអ្នកកាប់ជ្រូកបាទលក់ជ្រូកតាមផ្លូវហើយទៅវាយជាមួយនឹងកីឡាករ Grade A តម្លៃខ្លួនគេរហូតដល់$100,000ហើយទៅមិនរួចមកគេបាទបាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយចំនួនពាក់ព័ន្ធជាមួយនឹងកម្រិតសមត្ថភាពរបស់កីឡាករគុណខ្មែរនិងកីឡាកររបស់ប្រទេសថៃបាទឥឡូវនេះរឿងរ៉ាវនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា